មកទឹកជ្រោះប៊ូស្រាលើកនេះជួបនៅកមុំជុនជាតិចម្រោះពណ៌ហើយសម្រាប់អ្នកដែលខ្វះស្នេហាឲ្យអាចមកមើលលេងលេងបាននិយាយទៅខានមកនៅទឹកធ្លាក់នេះគឺមួយរយៈអីពេលដែលមកលើនេះឃើញថាឧទ្យានជាតិប៊ូស្រានេះគឺមានការរៀបចំមានសណ្ដាប់ធ្នាប់ល្អហើយស្រស់ស្អាតជាងមុនច្រើនណាស់នៅនេះតម្លៃសំបុត្រចូលម្នាក់2000រៀលហើយសំបុត្រហ្នឹងក៏អាចយកមកដូរយកនៅបេះដូងដ៏ស្មោះរបស់អេកមីនបានដែរនិយាយលេងទេនៅនេះលើសពីទឹកធ្លាក់ធម្មតានៅប៊ូស្រាគឺមានកន្លែងលក់ចំណីអាហារតាមផ្លូវមានលក់សម្លៀកបំពាក់នៅជនជាតិភាគតិចនិងមានលក់នៅវត្ថុអនុស្សាវរីយ៍ជាច្រើនឬក៏អ្នកទាំងអស់គ្នាចង់កម្មង់នៅម្ហូបដ៏ឆ្ងាញ់ឆ្ងាញ់នៅកន្លែងនេះក៏បានដែរងាកមកមើលទឹកជ្រោះគេវិញអូ my god ទឹកធ្លាក់ច្រើនហើយថ្លានៅនេះឃើញមាននៅទឹកធ្លាក់2ជាន់ហើយធ្លាក់ខ្ពស់មែនតើជាទូទៅភ្ញៀវនិយមមកលេងនៅជាន់លើនេះច្រើនជាងជាន់ក្រោមអ្នកទាំងគ្នាអាចមកថតរូបគៀកនឹងទឹកមែនតើហ្នឹងហើយយើងថតទៅផ្ទាំងនៅខាងក្រោយ background របស់យើងហ្នឹងជាទឹកជ្រោះតែម្ដងហ្នឹងហើយហើយបើអ្នកទាំងគ្នានៅនេះរៀងយូរគឺដឹងតែសើមហើយព្រោះចំហាយទឹកដែលសាច់មកហ្នឹងគឺរាំងខ្លាំងប៉ុន្តែត្រជាក់ស្រួលមែនតើតោះអ្នកទាំងគ្នាអាចសៀងមួយទៅក្រែងគេឃើញគេជូនយើងទៅលេងអញ្ចឹងណា